បាទសូមគោរពនិងជម្រាបសួរត្រង់ពុកម៉ែបងប្អូននៅតែងតែនិយមតាមដានបាទព័ត៌មាននៅក្នុងបណ្ដាញសង្គមYouTube ជាទីមេត្រីនៅក្នុងវេលាខណៈនេះដែរខ្ញុំបាទលោកយ៉នអត្តបទព្រមមានថ្មីមិត្តហើយសម្រាប់ជាជូនពុកម៉ែបងប្អូនទស្សនាកំសាន្តដែលមានចំណងជើងថាទស្សនភាពដ៏សោកសៅជប់សម្រាប់គេសប្បាយគ្រប់គ្នាសរាយសក្កណាជួបទុកលោកយាយទទួលមរណភាព តែមុននឹងឈានចូលត្រង់ខ្លឹមសារនៃអត្ថបទខាងក្រោមសូមពុកម៉ែបងប្អូនកុំភ្លេចចុចសាប់ស្ក្រាយប្លែកនិងស៊ែមម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃភ្នំពេញប៉ុន្មានថ្ងៃនៃការឈប់សម្រាកថ្ងៃសងចូលឆ្នាំប្រពៃណីជាតិខ្មែរត្រូវបានផុតទៅហើយដែលក្នុងនោះមានបងប្អូនខ្មែរជាច្រើនបាននាំគ្នាជួបជុំសប្បាយរីករាយបូករួមនឹងមានដំណើរកំសាន្តនានាតាមខេត្តជាច្រើនផងដែរ តែនៅក្នុងនោះឃើញថាតារាសម្ដែងស្រីនៅនាងសារាយសក្កណាបានជួបទុកជាទម្ងន់ប្រុសលោកយាយជាទីស្រឡាញ់បានទទួលមរណភាពយ៉ាងឆាប់រហ័សធ្វើឲ្យហ្វេននិងមិត្តរួមសិល្បៈជាច្រើនពិតជាសោកស្ដាយចំនួននាងយ៉ាងខ្លាំងតែម្ដងទន្ទឹមនឹងថ្ងៃដ៏សោកសៅនេះដែរក៏ឃើញមានមហាជនក៏ដូចជាមិត្តសិល្បៈបានចូលរួមពិធីបុណ្យដែលពោរពេញទៅដោយភាពក្រៀមក្រំយ៉ាងខ្លាំងស្របពេលដែលតារាស្រីរូបនេះមិនបានចូលរួមដោយផ្ទាល់ដោយសារត